ជំរាបសួរបងប្អូនអ្នកស្នេហាភាសាអង់គ្លេសថ្ងៃនេះខ្ញុំសូមលើកមេរៀនមួយពាក់ព័ន្ធនឹង subject verb agreement យកមកចែកជូនបងប្អូនសិក្សាបានជាចំណេះដើម្បីកែរាល់កំហុសខុសឆ្គងក្នុងការប្រើប្រាស់ភាសាអង់គ្លេស subject verb agreement មានន័យថាប្រធានជាឯកវចនៈកិរិយាសព្ទក៏ជាឯកវចនៈបើប្រធានពហុវចនៈនោះកិរិយាសព្ទក៏ជាពហុវចនៈដែរអញ្ចឹងយ៉ាងម៉េចទៅបងប្អូនទាំងអស់គ្នាកុំឲ្យខាតពេលសិក្សាជាមួយនឹងខ្ញុំដូចតទៅ either and neither either and neither are singular if they are not used with or and nor មានន័យថា either and neither គឺជាឯកវចនៈបើសិនជាពាក្យទាំងនេះមិនត្រូវបានប្រើជាមួយនឹង or ឬ cannot ឧទាហរណ៍ខាងក្រោម number 1 if either of you takes a vacation now we will not be able to finish the work number 2 neither of my parents likes my boyfriend number 3 we've got 2 TVs but neither works properly ទី1បកប្រែថាបើសិនជាអ្នកទាំងពីរវិស្សមការឥឡូវនេះយើងនឹងមិនអាចបញ្ចប់ការងារទេលេខ2ឪពុកម្ដាយរបស់ខ្ញុំទាំងពីរនាក់មិនចូលចិត្តមិត្តប្រុសរបស់ខ្ញុំទេលេខ3យើងមានទូរទស្សន៍2គ្រឿងប៉ុន្តែទាំងពីរគ្រឿងនោះមិនដំណើរការបានត្រឹមត្រូវទេសម្រាប់ការបញ្យល់បន្ថែមលេខ1 if either of you take a vacation now we will not be able to finish the work above there is no the word or so the subject either is singular that the verb must be singular ជាងសម្រាប់ប្រយោគខាងលើมันមានពាក្យ or ដូច្នេះហើយប្រធាន either គឺជាឯកវចនៈដែលកិរិយាសព្ទត្រូវតែជាឯកវចនៈលេខ2 number 2 neither of my parents likes my boyfriend neither are singular subject the verb must be singular neither ជាប្រធានឯកវចនៈកិរិយាសព្ទក៏ត្រូវជាឯកវចនៈដែរ number 3 we've got 2 TVs but neither works properly យើងមានទូរទស្សន៍2គ្រឿងប៉ុន្តែទាំងពីរគ្រឿងនោះមិនដំណើរការបានត្រឹមត្រូវទេ for this neither works without nor so that the verb works comes as a singular verb សម្រាប់ប្រយោគនេះ neither ដើរនៅគ្មាន nor ដូច្នេះហើយកិរិយាសព្ទ work ដើរជាឯកវចនៈសរុបមកវិញសម្រាប់ការចែករំលែកនេះពាក់ព័ន្ធនឹង either and neither យើងកាលណាយើងប្រើប្រាស់ដោយគ្មានពាក្យ nor ឬក៏ពាក្យ or ទេនោះ either and neither គឺជាឯកវចនៈដែលយើងត្រូវប្រើកិរិយាសព្ទឯកវចនៈដែរបាទអញ្ចឹងសូមអរគុណសម្រាប់ការតាមដាននិងសិក្សាជាមួយនឹងខ្ញុំបើមានកំហុសខុសឆ្គងជួយ comment ខាងក្រោមហើយសូមអរគុណទាំងអស់គ្នា Goodbye